អ្នកធ្លាប់ឆ្ងល់ដែរទេ តើហេតុអ្វីបានជាឪពុកម្ដាយ និងជីដូនជីតារបស់អ្នកមានអាការៈឈឺខ្នង ស្ពឹកដៃស្ពឹកជើង គេងមិនបាន ជាពិសេសគឺញ៉ាំអ្វីក៏មិនឆ្ងាញ់។ តើអ្នកដឹងទេថា វ័យចំណាស់ 90% រាងកាយរបស់ពួកគាត់គឺមានអាការៈខ្សោយទៅពីមួយថ្ងៃទៅមួយថ្ងៃ។ ហេតុផលដែលធំបំផុតហាក់ដូចជាសាមញ្ញ ប៉ុន្តែគឺជារឿងសំខាន់ដែលជាការខ្វះកង្វះនៃជាតិកាល់ស្យូមធ្ងន់ធ្ងរដែលធ្វើឲ្យគាត់មានបញ្ហាបែបនេះ។ កាល់ស្យូមមិនត្រឹមតែជាការពារឆ្អឹងនោះទេ វាគឺជាមូលដ្ឋានគ្រឹះនៅក្នុងការដែលជួយឲ្យអ្នកគេងលក់ស្រួលផងដែរ។ ស្មារតីស្រស់ស្រាយជួយឲ្យធ្វើការចលនាបានងាយស្រួល ដូច្នេះហើយពេលខ្លះការខ្វះជាមួយនឹងកង្វះកាល់ស្យូមជារៀងរាល់ថ្ងៃនឹងធ្វើឲ្យប៉ះពាល់ដល់ថ្ងៃក្រោយផងដែរ។ ឥឡូវនេះមានជាមួយនឹងកាល់ស៊ីម៉េកដែលជាប្រភេទទឹកដោះគោកាល់ស៊ីសរីរាង្គដែលមានផ្ទុកជាមួយនឹងសារធាតុល្អៗជាច្រើនដែលអាចទុកចិត្តក្នុងការប្រើប្រាស់បាន។ កាល់ស៊ីម៉េកប្រើប្រាស់ Aquaform-F ដែលជាប្រភេទកាល់ស៊ីសរីរាង្គចម្រាញ់ចេញពីសារ៉ាយសមុទ្រក្រហម ស្រូបយកបានល្អជាងកាល់ស៊ីធម្មតារហូតដល់ 200 ដង។ ពិសាទៅមិនធ្វើឲ្យក្តៅ មិនទល់រមួក មិនធ្វើឲ្យឈឺក្រពះ ឃើញប្រសិទ្ធភាពច្បាស់បន្ទាប់ពីប្រើប៉ុន្មានថ្ងៃតែប៉ុណ្ណោះ។ កាល់ស៊ីម៉េកមិនត្រឹមតែជាកាល់ស្យូមប៉ុណ្ណោះទេ ទឹកដោះគោមួយកែវនេះនឹងមានផ្ទុកទៅដោយវីតាមីន D3 K2 ម៉ាញ៉េស្យូម Omega 3 និងវីតាមីនកាល់ស្យូមជាង 20 ប្រភេទទៀត ដែលជាវីតាមីនដែលជួយជំនួយដល់ឆ្អឹងនិងសន្លាង បេះដូង ភ្នែក សរសៃឈាម ប្រសាទប្រសាទ និងជួយឲ្យចរន្តឈាមដើរបានល្អ។ កាល់ស៊ីម៉េកត្រូវបានបង្កើតចេញសម្រាប់មនុស្សវ័យកណ្ដាល មនុស្សចាស់ ស្ត្រីទើបតែសម្រាល អ្នកដែលឧស្សាហ៍នៅក្នុងការឈឺឆ្អឹងនិងសន្លាក់ ពិបាកនៅក្នុងការគេង ញ៉ាំមួយថ្ងៃត្រឹមតែ 2 កែវ សុខភាពល្អពីក្នុងចេញមកក្រៅ។ គ្រឿងផ្សំនាំចូលពីប្រទេសអាមេរិក អូស្ត្រាលី ញូហ្សេឡង់ 100% បំពេញតាមស្តង់ដារ FDA ដែលអាចជឿទុកចិត្តបានរបស់ប្រទេសអាមេរិក គុណភាពខ្ពស់ និងសុវត្ថិភាពក្នុងការប្រើប្រាស់។ បន្ទាប់ពីប្រើបាន 7 ថ្ងៃ អ្នកប្រើប្រាស់ការកាត់បន្ថយការស្ពឹកជើង គេងលក់ស្រួលជាងមុន រាងកាយមានសុខភាពរឹងមាំ រសជាតិទឹកដោះគោមានក្លិនក្រអូប ងាយស្រួលក្នុងការពិសា មិនធ្វើឲ្យទ្រលាន់ អ្នកណាក៏ចូលចិត្តផងដែរ។ ឱកាសដ៏ពិសេសនៅក្នុងសប្តាហ៍នេះតែប៉ុណ្ណោះ ការផ្ដល់ជូនដែលមិនធ្លាប់មានពីមុនមក ទិញ 2 ថែម 1 ទិញ 3 ថែម 2 និងទិញ 5 ថែម 3 ត្រឹមតែ 100 អតិថិជនដំបូងគេតែប៉ុណ្ណោះ។ រួសរាន់កំងឥឡូវនេះ។ សុខភាពគឺជារឿងសំខាន់ដែលមិនអាចរង់ចាំបាន។ កុំឲ្យឪពុកម្ដាយរបស់អ្នកឈឺចុកចាប់ដោយសារឆ្អឹងសន្លាក់រៀងរាល់យប់ ដោយសារតែការស្ពឹកដៃស្ពឹកជើង និងគេងមិនលក់ ដូចផ្ដើមគំនិតដើម្បីផ្ដល់ឱកាសឲ្យពួកគេរស់នៅដោយសុខភាពល្អ និងមានភាពសប្បាយរីករាយសុភមង្គលចាប់ពីថ្ងៃនេះទៅ ជាមួយនឹងទឹកដោះគោកាល់ស៊ីម៉េក។ ផ្ញើសារមកហាងឥឡូវនេះដើម្បីទទួលបានការណែនាំយ៉ាងលម្អិតបន្ថែម ខលមក hotline ខាងក្រោមដើម្បីទទួលការកម្ម៉ង់លឿនបំផុត។ កាល់ស៊ីម៉េក ឆ្អឹងនិងសន្លាក់រឹងមាំ រស់នៅប្រកបដោយសុខភាពនិងសប្បាយរីករាយ។